នៅពេលអ្នកញញឹមដាក់ខ្លួនឯងនោះនៅក្នុងលោកនេះគ្មានអ្វីអាចបង្អាក់អ្នកបានទេនៅពេលអ្នកស្មោះត្រង់ចំពោះខ្លួនឯងនៅក្នុងលោកនេះគ្មាននរណាអាចបោកបញ្ឆោតអ្នកបានទេការរស់នៅក្នុងសម្លេងទះដៃរបស់អ្នកដទៃធ្វើឲ្យយើងងាយនឹងបាត់បង់ខ្លួនឯងបំផុតការរស់នៅក្រោមការថែទាំរបស់អ្នកដទៃធ្វើឲ្យយើងងាយនឹងចុះខ្សោយបំផុតអ្នកដែលហ៊ានប្រឈមមុខនឹងការលំបាកជីវិតរបស់គេនឹងកាន់តែរឹងមាំអ្នកដែលហ៊ានប្រឈមមុខនឹងឧបសគ្គជីវិតរបស់គេនឹងកាន់តែរីកលូតលាស់ត្រូវអរគុណចំពោះអ្នកដែលផ្ដល់យោបល់ដល់អ្នកព្រោះពួកគេជួយឲ្យអ្នកកាន់តែចាស់ទុំត្រូវអរគុណចំពោះអ្នកដែលបង្កការលំបាកដល់អ្នកព្រោះពួកគេជួយឲ្យអ្នកកាន់តែរឹងមាំនៅលើលោកយើងនេះអ្នកដែលយកចិត្តទុកដាក់ចំពោះយើងពិតប្រាកដគឺមានតិចណាស់ប៉ុន្តែអ្នកដែលចង់សើចចំអកយើងបែរជាមានយ៉ាងច្រើនទៅវិញផ្លូវដើរគឺជារបស់យើងមាត់និយាយគឺជារបស់គេកុំសប្បាយចិត្តនឹងសម្ដីពីរោះកុំខឹងឆ្លោះនឹងសម្ដីអាក្រក់កុំចង់យកឈ្នះនឹងមាត់គេមួយកុំកើតទុកព្រួយនឹងបេះដូងមិនស្មោះ ស្លូតបូតមិនមានន័យថាឆោតចិត្តល្អមិនមានន័យថាល្ងងបើអ្នកពិតខ្ញុំរត់តែពិតបើអ្នកខ្លែងខ្លាយខ្ញុំប្រែខ្លួនបើអ្នកសំដែងខ្ញុំកំដរយើងមិនខ្លាចទេការខាត់បងចិត្តទន់គឺឈឺស្នេហ៍ជ្រៅគឺស្លាប់ធម្មជាតិពិតរបស់មនុស្សគឺស្លូតពេកគេមើលងាយស្មោះពេកគេថាល្ងងធ្វើល្អដាក់គេពេកគេគិតថាជារឿងធម្មតាអ្នកគួរតែធ្វើមនុស្សរាប់ពាន់នាក់មានកាហ្វេដូចគ្នាប៉ុន្តែមានរសជាតិខុសៗគ្នាមនុស្សទាំងអស់មានផ្លូវដូចគ្នាតែមានចិត្តមិនដូចគ្នាឆ្កែឲ្យស៊ីមិនចេះឆ្អែតមនុស្សបំពេញចិត្តមិនចេះគ្រប់ពស់កំដៅមិនក្តៅចចកឲ្យស៊ីមិនស្គាល់ម្ចាស់ឆ្កែជួបឆ្កែបើមិនខំគឺលិតមនុស្សជួបមនុស្សបើមិនធ្វើពុតគឺសំដែងឆ្កែផ្គប់ចិត្តឆ្កែគឺក្រវីកន្ទុយមនុស្សផ្គប់ចិត្តមនុស្សគឺនិយាយកុហកឆ្កែផ្ទះខ្លួនឯងទោះឲ្យស៊ីមិនឆ្អែតក៏នៅតែស្មោះត្រង់ឆ្កែអ្នកដទៃទោះឲ្យស៊ីឆ្អែតប៉ុណ្ណាក៏នៅតែចាកចេញមនុស្សក៏អញ្ចឹងដែរមនុស្សដែលចូលចិត្តអ្នកមិនចាំបាច់ផ្គប់ចិត្តមនុស្សដែលស្អប់អ្នកមិនត្រូវការផ្គប់ចិត្តមនុស្សដែលគ្មានអ្នកនៅក្នុងចិត្តគ្មានអ្នកនៅក្នុងភ្នែកប្រឆាំងនឹងអ្នកគ្រប់រឿងក៏មិនអាចផ្គប់ចិត្តបានរហូតដែរមនុស្សរាប់អានមនុស្សគឺយកបេះដូងទៅរាប់គ្មានបេះដូងកុំយកចិត្តទៅដាក់ប្រងើយកន្តើយហើយគឺត្រូវដកខ្លួនពេលធ្លាក់ភ្លៀងទើបដឹងថាអ្នកណាឲ្យឆាត់ពេលជួបរឿងទើបដឹងថាអ្នកណាស្មោះត្រង់ថែរក្សានៅអ្វីដែលល្អសម្រាប់អ្នកចងចាំនៅមនុស្សដែលធ្វើបាបអ្នកបោះបង់ចោលមនុស្សបោកប្រាស់អ្នកចងចាំមនុស្សដែលជំពាក់អ្នកដើម្បីរស់នៅជាមនុស្សត្រូវតែប្រព្រឹត្តចំពោះខ្លួនឯងឲ្យបានល្អថែរក្សានៅមនុស្សដែលគួរតែថែរក្សាធ្វើនៅរឿងដែលអ្នកគួរតែធ្វើរស់នៅឲ្យបានល្អក្នុងជីវិតដែលសេសសល់ធ្វើល្អចំពោះខ្លួនឯងគប់ចិត្តរបស់ខ្លួនឯងកុំដេកយូរពេកកុំស្រឡាញ់ខ្លាំងពេកកុំគិតច្រើនពេកទីបំផុតខ្ញុំបានយល់ហើយថានៅក្នុងជីវិតយើងត្រូវចេះធ្វើកធ្វើថ្លុងធ្វើឆោតធ្វើល្ងងខ្លះមានរឿងខ្លះក្នុងចិត្តដឹងទៅបានហើយមិនចាំបាច់និយាយចេញមកទេមានមនុស្សខ្លះទុកឲ្យគេសម្ដែងទៅមិនចាំបាច់បង្ហាញការពិតទេការមិនច្បាស់លាស់ពេកប្រហែលជាអាចកាត់បន្ថយចំនួននិងបន្ថយការព្រួយបារម្ភបានជីវិតមនុស្សពិតជានឿយហត់ណាស់ទោះបីជាអ្នកខំអត់ធ្មត់ច្រើនយ៉ាងណាក៏ដោយតើអ្នកទទួលបានការយល់ចិត្តពីនរណាទៅអ្នកយល់នៅការលំបាករបស់អ្នកដទៃតែតើមាននរណាដែលធ្លាប់ដឹងពីការលំបាករបស់អ្នកទៅអ្នកទទួលអ្នកដទៃប៉ុន្តែតើអ្នកណាខ្វល់ពីកន្លែងស្នាក់នៅរបស់អ្នកមិនថាពេលណាក៏ដោយត្រូវរៀនពឹងលើខ្លួនឯងកុំសង្ឃឹមថានឹងមាននរណាម្នាក់លួងលោមពេលអ្នកឈឺចាប់កុំសង្ឃឹមថាពេលអ្នកជួបគ្រោះថ្នាក់នឹងមាននរណាម្នាក់មកជួយអ្នកកុំសង្ឃឹមថាពេលអ្នកអស់សង្ឃឹមនឹងមាននរណាម្នាក់សង្គ្រោះអ្នកពីទុក្ខលំបាកនៅក្នុងលោកនេះគ្មាននរណាម្នាក់មានកាតព្វកិច្ចត្រូវល្អជាមួយអ្នកទេការជួយរបស់អ្នកដទៃគឺជាទឹកចិត្តការមិនជួយគឺជារឿងធម្មតាមានតែពេលដែលអ្នកប្រកាន់ភាពពឹងផ្អែកលើខ្លួនឯងធ្វើរឿងគ្រប់យ៉ាងដោយសុំជំនួយពីខ្លួនឯង ជាជាងដាក់ក្តីសង្ឃឹមលើអ្នកដទៃទើបអ្នកមានភាពក្លាហាននិងសមត្ថភាពគ្រប់គ្រាន់ដើម្បីការពារខ្លួនអ្នកអ្នកត្រូវរៀនក្លាយជាភ្នំរបស់ខ្លួនឯងទើបអ្នកមានទីពឹងដ៏រឹងមាំបំផុតពេលយើងរៀនក្លាយជាឆ័ត្ររបស់ខ្លួនឯងយើងក៏លែងខ្លាចខ្យល់និងភ្លៀងក្នុងជីវិតហេតុអ្វីអ្នកតែងតែមិនសប្បាយចិត្តព្រោះអ្នកមិនចេះអាត្មានិយមអ្នកមានលក្ខណៈជាមនុស្សព្រួយបារម្ភជានិច្ចអ្នកតែងតែគិតពីអ្នកដទៃតែភ្លេចគិតពីខ្លួនឯងរឿងជាច្រើនគឺមានចិត្តតែគ្មានកម្លាំងចិត្តទន់គឺជាចំណុចខ្វះខាតដ៏ធំបំផុតរបស់អ្នកចិត្តល្អមិនមែនជារឿងមិនល្អទេតែពេលខ្លះអ្នកតែងតែភ្លេចព្រំដែនអស់រយៈពេលជាច្រើនឆ្នាំមកនេះអ្នកតែងតែយល់ពីអ្នកនេះនិងគិតគូរពីអ្នកនោះតែតើមាននរណាយល់ពីអ្នកទេតើមាននរណាសួរអ្នកថាអ្នកនឿយហត់ឬទេចាប់ពីថ្ងៃនេះតទៅត្រូវរស់នៅសម្រាប់ខ្លួនឯងចងចាំថាការធ្វើឲ្យខ្លួនឯងសប្បាយចិត្តគឺជារឿងសំខាន់បំផុតក្នុងជីវិត។